承認世界太複雜，走過高低困苦的難關，還好嗎？大了才明白世界有太多的妄想，往上爬同樣也罪惡感天天狂漲，每個美好的背面含着心酸披着笑臉，站着玻璃走在最前，成年的不敢硬纏，懷裏有最好的信念，磨難之中修煉傳言，難免有破損斷裂，令各傷疤當詩篇，遇到失當力顯。Alo ណាត់រ៉ាឆែលមានបងស្រីកើតអូធីសឹមម្នាក់តែងពាក់ស្បែកជើងភ្លឺៗមែនដែរទេបើមិនមែនប៉ាគេសាក់ទុំជ្រាយទេមិនខ្ញុំចាត់ការស្រីម្នាក់នោះបានបាត់ទៅហើយឯឈួតទេឯចង់បបិទមាត់គេមែនទេពេលយើងបិទភ្នែកយើងតែងតែនឹកឃើញថាថ្ងៃនោះឯងរួចបងស្រីទម្លាក់យ៉ាងម៉េចលោកតាំងតាមកំណត់ត្រាការពីម្សិលមិញចន្លោះពីម៉ោង 2 ដល់ម៉ោង 2:45 នាទីលោកបានលេចមុខនៅបន្ទប់អ្នកជំងឺជាន់ទី 3 នៅពេទ្យឈឺហានមែនទេបាទខ្ញុំនិងកូនប្រុសទៅមើលបងស្រីខ្ញុំបាទចឹងលោកនិងកូនប្រុសរបស់លោកឈ្មោះតាំងស៊ឺខឹងធ្លាប់បានឆ្លុះគ្នានៅក្នុងបន្ទប់អ្នកជំងឺដែរទេគឺលោកលីនវៃមីនដែលគាត់ជាកូនប្រុសអ៊ំស្រីខ្ញុំគាត់ចង់ស្នើសុំសិទ្ធិមើលថែអ៊ំស្រីខ្ញុំលោកដឹងហើយថាបងជាដូនមួយគឺជាគូប្រជែងក្នុងការរកស៊ីពួកខ្ញុំដូច្នេះខ្ញុំផ្ដល់យោបល់ឲ្យប៉ាដណ្ដើមយកសិទ្ធិមើលថែអ៊ំស្រីនឹងគាត់តែគាត់តែងតែនិយាយថាគ្រួសារតែមួយសំខាន់បំផុតគឺស្រស់ស្រួលជាមួយគ្នាថ្ងៃនោះខ្ញុំជៀនជឺនិងជាជីនយកប្រអប់ចាបនិងកាតជូនពរទៅមើលអ៊ំស្រីខ្ញុំឃើញមានអ្នកឆ្លោះគ្នាគឺប្រុស2នាក់មានអ្នកឮថាលោកអ្នកជឿនឹងកូនប្រុសថារួចអ្នកស្រីតាំងស៊ូហួតទម្លាក់ចន្ទាតែជាការពិតទេអត់ទេខ្ញុំមិនបាននិយាយអញ្ចឹងទេគ្មានរឿងនេះដាច់ខាតច្រើនទម្លាក់ចន្ទារឿងខូខើអញ្ចឹងអ្នកណាជាអ្នកនិយាយទៅនៅបន្ទប់ថ្ងៃនោះខាងក្រៅមានក្មេងស្រីម្នាក់ឈរលួចលាក់នៅទីនោះគឺគេអ្នកនាងឡអាចប្រាប់ឲ្យច្បាស់បន្តិចបានទេថាប្រុស2នាក់នោះជាអ្នកណាហើយពួកគេឆ្លោះគ្នាពីអីហេតុអីពាក់ព័ន្ធដល់រឿងតាំងស៊ូហ៊ុនត្រូវរបួសសួរច្រើនអញ្ចឹងខ្ញុំមិនដឹងឆ្លើយថាម៉េចទេសុំទោសផងបងស្រីខ្ញុំកាន់អូទីសឹមគាត់និយាយមកដូចជាអ្នកផ្សេងទេតែគាត់ចង់ថាអ្នកដែលគាត់ឃើញក្នុងបន្ទប់គឺតាំងលីធូនិងតាំងស៊ឺខឹងថ្ងៃនោះនាងនៅនឹងកន្លែងទេអត់ទេម្ចាស់ជន់ស៊ូថាថ្ងៃ12ខែនេះជាថ្ងៃដែលអ្នកតាំងស៊ូហ៊ុនត្រូវបានគេឃើញថាដួលនៅសួនច្បារនោះលោកមានបានជួបនឹងគាត់ដែរទេថ្ងៃនោះខ្ញុំអត់ទេតែប៉ាខ្ញុំទៅរកអ៊ំស្រីចង់និយាយពីរឿងការរកស៊ីខ្ញុំមិនបានទៅទេកើតអីទៅមែនខ្ញុំបានទៅផ្ទះបងស្រីដើម្បីរកគាត់តែអ្នកបម្រើប្រាប់ថាគាត់មិននៅហើយខ្ញុំក៏ចាក់ចេញខ្ញុំមិនបានជួបគាត់ទេនាងកំពុងចោទគេពីបទធ្វើបាបរាងកាយធ្ងន់ធ្ងរតែទីនោះគ្មានកាមេរ៉ាសុវត្ថិភាពបើពឹងតែលើចម្លើយសាក្សីពួកយើងក៏ត្រូវការពារសិទ្ធិអ្នកពាក់ព័ន្ធទាំងអស់ដែរការស៊ើបពួកយើងនឹងត្រូវធ្វើទៅតាមផ្លូវច្បាប់ពីមុនលីនវៃមីនធ្លាប់យកលិខិតគ្មានប្រសិទ្ធភាពលើផ្លូវច្បាប់មួយមកចង់រារាំងដល់ការងាររបស់ពួកខ្ញុំលោកយល់ថាគេអាចរៀបចំបង្រៀនឲ្យបងស្រីមិត្តស្រីគេឲ្យលាបពណ៌លើពួកខ្ញុំដើម្បីពួកខ្ញុំមិនបានសិទ្ធិមើលថែលើអ៊ំស្រីទេលោកដឹងហើយថាអ្នកដែលមានជំងឺអូធីសឹមនៅក្នុងភ្នែកអ្នកដទៃមិនចេះនិយាយកុហកនោះទេតែខ្ញុំខ្លាចថាគេត្រូវគេបោកបងស្រីញ៉ាំអីសិនទៅប្អូនស្រីប៉ូលីសមិនជឿបងទេបងឆ្លើយមិនបានល្អទេអត់ទេបងស្រីបងធ្វើបានល្អណាស់ហើយពួកគេគ្រាន់តែចង់ដឹងលម្អិតជាងនេះឆាប់រកការពិតឲ្យពួកយើងទេប៉ូលីសថាស្អែកបងត្រូវទៅជួបពេទ្យស្មារតីពួកគេនឹងសួរពីអីទៅខ្ញុំបានប្រាប់ប៉ូលីសថាថ្ងៃស្អែកបាច់ឲ្យនាងទៅជួបនឹងពេទ្យទេមែនទេមិនបាច់ជួបពេទ្យមែនទេអាមីនថ្ងៃនេះក៏រៀងផាត់ភ័យដូច្នេះឆ្លើយមិនសូវបានល្អមិនចឹងឲ្យគាត់សម្រាប់ប្រហែលថ្ងៃសិនចាំតែផ្ដល់ចម្លើយម្ដងទៀតទៅមិនបាច់ទេ
បងមិនចង់ឲ្យអ៊ីងអ៊ីនរងសម្ពាធពីការសួរឡើងតុលាការនោះទេម្យ៉ាងទៀតគេគ្រាន់តែស្ដាប់ឮថាសើខឹងរុញម៉ាក់បងតម្នាក់គ្មានផុសតាំងជាក់ស្ដែងឱកាសប្រឹងឈ្នះតិចណាស់ ខ្ញុំធ្វើបានខ្ញុំចង់ជួយលោកមិនអាចដោះលែងមនុស្សអាក្រក់ទាំងពីរទេមិនបាន អរគុណខ្ញុំដឹងថានាងចង់ជួយតែសុខភាពនាងជាអ្វីដែលខ្ញុំត្រូវគិតមុនគេម្យ៉ាងខ្ញុំជឿថាទេវតាមានផ្នែកទោះបីជាគ្មានចម្លើយនាងក៏មនុស្សអាក្រក់នោះមិនអាចរួចខ្លួនបានដែរ អាមីនច្បាស់ហើយថាធ្វើអញ្ចឹងបងស្រីចាំពេលបងស្រីដឹងខ្លួនហើយពួកយើងអាចគាត់និយាយរឿងរ៉ាវដែលកើតឡើងដោយផ្ទាល់មាត់ទៅដល់ពេលនោះពួកគេច្បាស់ជារត់មិនរួច មិនបានសួរទេច្បាស់ជាអាមីនឲ្យនាងអូទីសឹមនោះមួលបង្កាច់ពួកយើងម៉ាក់ដឹងគេចង់ឲ្យប៉ាកូនពួកឯងនេះស្លាប់កំដរម៉ាក់គេហើយចិត្តគេសាហាវជាងសត្វពស់ទៅទៀតមិនក៏សម្លឹងកូនមិនដាក់ភ្នែកអញ្ចឹង ឯងប្រាប់អីទៅប៉ូលីសទៅស្អីគេមិញប៉ូលីសសួរយើងថាថ្ងៃដែលបងស្រីកើតរឿងយើងមានឡើងទៅរកគាត់អត់ឯងនិយាយអ្នកបម្រើគាត់ដូលីប្រាប់ទេដឹងគេសំបីយើងឡើងទៅនិយាយរឿងការងារក៏ដឹងបើឯងមិនប្រាប់អ្នកណាប្រាប់ឯងចង់ឲ្យពួកគេសង្ស័យលើយើងស្អីហ្នឹងពេលនេះក្រែងចេញមកដោយសុខសប្បាយហើយតើបើការស្អីប៉ាហ្នឹងមែនឯងអាចចេញមកវិញគឺព្រោះតែយើងមានចិត្តមេត្តាមិនបានប្រាប់គេថាឯងរុញបងស្រីទម្លាក់ចិត្តដើរយ៉ាងម៉េចណាកូនប្រុស កូនប្រុសតាមពិតឯងធ្វើមែនណា ម៉ាអត់ទេខ្ញុំក៏ត្រូវបង្ខំដែរថ្ងៃនោះអ៊ំស្រីមិនព្រមជួយសមបំណុលពួកយើងនៅគម្រាមថានឹងផ្ទេរពីហ៊ុនឲ្យបងជាដូនមួយថែមទៀតទើបខ្ញុំឆេវឆាវមកពេលខ្ញុំក៏មិនចង់ដែរខ្ញុំក៏ស្ដាយក្រោយណាស់ដែរតាមពិតឯងចេះស្ដាយក្រោយដែរតាន់ពេលនេះប៉ូលីសមិនទាន់ដាក់ពាក្យបណ្ដឹងឯងឆាប់ចាក់ចេញទៅយ៉ាងម៉េចបើសិនខ្ញុំទៅមិនដូចជាប្រាប់គ្រប់គ្នាថាក្នុងចិត្តខ្ញុំមានខ្មោចទៅហើយទេឲ្យតែពួកយើងលក់រោងចក្រទៅនឹងអស់ឲ្យហើយនៅចង់លក់រោងចក្រឲ្យទៅទៀតជួយបញ្យល់កូនប្រុសអូនផងទៅពេលនេះពួកយើងមិនអាចចឹងទៀតទេ កូនប្រុសគ្រាន់តែចង់បញ្ចេញកំហឹងជួពួកយើងទេទើបធ្វើបែបនេះបងឲ្យកូនប្រុសរុនគឺចង់ឲ្យកូនប្រុសរត់មួយជីវិតធ្វើអ្នកទោសអញ្ចឹងហ៎ កោតតែពាក្យនេះអូននិយាយចេញទៅកើតម្ដាយកូនអូនពីរនាក់នេះពិតជាដូចគ្នាទ្រាំមើលមិនបានមែនណាធ្វើស្អីហ្នឹងឈប់ព្រាម ពូមកមើលបងស្រីតើ លោកអាចចេះល្អដល់ម្លឹងហីលោកខ្លាចអ៊ំស្រីស្រាប់តែដឹងខ្លួនឡើងយករឿងអាក្រក់ពួកលោកនិយាយចេញមកដូច្នេះក៏ធ្វើបាបគាត់ទៀតដឹង មិននឹងអាចគិតលើខ្ញុំអញ្ចឹងទៅគាត់ជាបងស្រីខ្ញុំមិននឹងអាចធ្វើបាបបងស្រីខ្លួនឯងទៅ ឪពុកកូនលោកធ្វើរឿងអាក្រក់អីខ្លះពួកលោកដឹងច្បាស់នៅក្នុងចិត្តហើយបងស្រីខ្ញុំមិនចេះកុហកទេ បានហើយស្រេចតែពួកឯងគិតចោះសុំទោសទៅសិនហើយខ្ញុំនៅទីនេះនាំតែពួកឯងទើបភ្នែក លពូបានលពូដែលមានចិត្តមេត្តាតិចតួចយកការពិតនិយាយចេញមកពូជ្រើសរើសកុហកគិតថាធ្វើអញ្ចឹងអាចជួយសើខឹងបានមែនទេពូកាន់តែយកយល់គេកាន់តែប្រេះផ្ដាស់ជាងនេះទៅទៀតផងយ៉ាងណាក៏ជាបងប្អូនគ្នាពូក៏ចង់ឲ្យគាត់សុខសប្បាយមិនអីដែររំខានពួកឯងជួយមើលថែគាត់ផងលើកមុនលោកបានមើលអាគាររួចក៏ពេញចិត្តណាស់ដែរម្យ៉ាងទៀតតម្លៃពេលនេះថោកជាងទីផ្សារមួយភាគទៀតពិតជាចំណេញខ្លាំងណាស់អ្នកប្រុសខឹងខ្ញុំមិនបានថាអាគារលោកមិនល្អទេតែស្ដាយណាស់វាមានរឿងត្រូវដោះស្រាយច្រើនលោកមិនចាំបាច់ខ្វល់ខាងលីនវៃមានទេក្រុមហ៊ុនយិនមានចែងច្បាស់លាស់ថាប៉ាខ្ញុំគឺជាមនុស្សតែម្នាក់គត់ដែលអាចក្តាប់ក្តាប់សិទ្ធិភាគហ៊ុននៅក្នុងពេលនេះគ្មាននរណាហ៊ានរារាំងពួកយើងនោះទេអញ្ចឹងតែខ្ញុំបានលើកដំណឹងមកថាបងចដូនមួយលោកបានរកមេធាវីឲ្យធ្វើការហើយតុលាការមិនអាចយកភាគហ៊ុនអ៊ំស្រីកាត់ឲ្យគូប្រជែងក្នុងការរកស៊ីពួកខ្ញុំឡើយក៏ប៉ុន្តែបើសិនជាលោកបារម្ភពិតមែនអាចកក់លុយឲ្យពួកយើងសិន
រងចាំលទ្ធផលចេញហើយចាំពួកយើងខ្ញុំចង់ចូលទីផ្សារពេលណាត្រូវតែមើលលើអារម្មណ៍របស់ខ្ញុំចុះឯណាភ្នាក់ងារស្រីស្អាតដែលណែនាំខ្ញុំមកជាមួយលោកលើកមុននោះថ្ងៃនេះមិនក៏មិនមកលោកចិត្តដិតជាមួយគេណាស់ណាតាលីមែនទេណែគ្រប់គ្នាសុទ្ធតែជាមនុស្សឆ្លាតលោកគួរតែយល់ថាខ្ញុំនិយាយពីអីខ្ញុំចង់បានការសហការដែលមានចិត្តស្មោះចំណែកឯរឿងរកស៊ីវិញសំខាន់លើខ្ញុំសប្បាយចិត្តបើសិនជាអារម្មណ៍ខ្ញុំល្អរឿងអីក៏អាចពិភាក្សាគ្នាបានដែរណាបាទខ្ញុំនឹងរៀបចំល្អឆ្លាតណាស់ខ្ញុំទៀតអញ្ចឹងមានការអីទំនេរណាហ៎ ខ្ញុំបានមើលទូរស័ព្ទបងស្រីឃើញកំណត់ត្រាទូរស័ព្ទឯងនឹងគាត់ខ្ញុំសួរគាត់ទើបដឹងថាពួកឯងចិត្តដិតនឹងគ្នាដល់ម្លឹង ខ្ញុំចិត្តដិតនឹងគេធ្វើមិត្តភក្តិនឹងគេចាំបាច់ឲ្យឯងយល់ព្រមដែរ ឯងធ្វើមិត្តភក្តិនឹងគាត់ឬក៏ឃើញថាគាត់ស្រួលលួងណាស់ទៅស្បែកជើងភ្លើងមួយគូក៏បានការទុកចិត្តពីគាត់ស្អីក៏ប្រាប់ឯងដែរ ឯងចង់និយាយអីកុំបត់បែន ថ្ងៃនោះបងស្រីនៅពេទ្យចង់កិច្ចពីតាំងសឺខឹងក្រោយមកក៏ទទួលទូរស័ព្ទឯងក្នុងពេលដែលតាំងសឺខឹងរកគាត់ឯងក៏ទេទូរស័ព្ទទៅគាត់អាចចែកដល់ម្លឹងដែរ ឈប់សិនតាំងសើខឹងគ្រាន់តែសួរខ្ញុំថាឯងមានបងស្រីអូទីសាំម្នាក់ហើយចូលចិត្តពាក់ស្បែកជើងភ្លើងមែនទេ បងស្រីនៅពេទ្យឃើញរឿងដែលគាត់មិនគួរឃើញខ្លះតាំងសឺខឹងខ្លាចរឿងអាក្រក់គេត្រូវបោកអាក្រាតក៏តាមរកបងស្រីដូចជាឈួតអញ្ចឹងបើខ្ញុំនៅអាមែនមករកបងស្រីឃើញមុនមួយជំហានទេតាំងសឺខឹងឯងនឹងចាប់គាត់ទៅបើអញ្ចឹងឯងយកអីសងបងស្រីខ្ញុំវិញទៅ ជឿក៏ដោយមិនជឿក៏ដោយខ្ញុំពិតជាមិនដឹងថាតាំងសើខឹងរកបងឯងធ្វើអីមែនខ្ញុំរត់តែមិនដឹងថាគេចង់ធ្វើបាបអ៊ីន អ៊ំស្រីអាចប្រតែប្រឆាំងនឹងគេលក់រោងចាក់តែត្រូវតាំងសឹកខឹងរឹងទម្លាក់ចិនដើពេលនេះសម្លាប់នៅពេទ្យមិនដឹងថាពេលណាដឹងខ្លួនទេម្នាក់នេះដើម្បីកោដៅរឿងស្អីក៏ធ្វើចាញ់ដែរបើសិនឯងនៅមានចិត្តមេត្តាតិចតួចសូមឆាប់ជួយធ្វើការបន្តឲ្យគេទៅ ខ្ញុំទទួលថាពីមុនជួយលក់រោងចក្រឲ្យគេគឺចង់វាប្រហារពួកឯងតែចុងក្រោយខ្ញុំក៏បានផ្ដោតដំណឹងឲ្យឯងបានជួយពួកឯងដែរតែខ្ញុំស្មានមិនដល់ថាគេរុញអ៊ំស្រីទម្លាក់ចិនដើហើយអាចធ្វើបាបអ៊ីនទៀតឡើយ បានពេលនេះឯងនិយាយដូចឯងមិនដឹងអីអញ្ចឹងសុំវលើក្រោយពេលតាំងសឹកខឹងរកឯងគិតឲ្យច្បាស់បន្តិចទៅពេលគេឈួតឡើងមករឿងស្អីក៏ធ្វើចាញ់ដែរសុំវគិតឲ្យស្រួលផងទៅ ស្រីចាក់មកជិល2ថ្ងៃទឹកមុខរៀងល្អជាងមុនសំណាងគ្រូពេទ្យចឹងជួយស្នើក្រុមប្រឹក្សាវិទ្យាសាស្ត្រយក clinic វៃមីនដាក់ចូលការសហការពេទ្យចិនអឺរ៉ុបទៅបងអាចព្យាបាលអ៊ំស្រីដែលបាក់ចំហ គេព្រមទទួលវិធីព្យាបាលបងពិតជាត្រូវអរគុណគេមែន លបងមិញនេះទទួលបានលិខិតពីតុលាការមក ពូសំណាទៅតុលាការធ្វើជាអ្នកមើលថែម៉ាក់អាទិត្យក្រោយមានសវនាការខ្ញុំនគរសុទ្ធតែត្រូវទៅពួកយើងត្រូវប្រាប់ពីហេតុផលសំណើមើលថែទៅចៅក្រុម គាត់ឈួតហើយមែនទេមានសិទ្ធិឯដណ្ដើមមើលអ៊ំស្រីនិងកូនបង្កើតដូចជាបងនោះ ខ្ញុំថាពួកគេក៏មិនបានចង់ឈ្នះអ្វីដែរគ្រាន់តែចង់ប្រើច្បាប់បន្លាយពេលលក់ធនធាននៅក្រោមឈ្មោះយិនតែប៉ុណ្ណោះ លោកបងក៏ប្រៀបដាស់ដែរហេតុអីក៏ឲ្យបងស្រីរាឈើដល់ពីមិនដឹងនៅពេលនេះគេធ្វើបាបដល់កន្លែងហើយ យើងបានសួរមេធាវីហើយទោះជាអ៊ីនថាសឺខឹងរុញម៉ាក់ទម្លាក់ចដាតាមផ្លូវច្បាប់អាចត្រឹមតែជាផលតាំងមិនច្បាស់លាស់តុលាការមិនអាចទទួលយកទេ ហើយចុះយ៉ាងម៉េចច្បាប់ក៏មិនអាចធ្វើឲ្យពួកគេបានអញ្ចឹងមានច្បាប់ធ្វើអី អ
ខ្ញុំមកទីនេះធ្វើអី ខាងលើខ្ញុំមានកន្លែងផ្ទាល់ខ្លួនមួយចាំនិយាយគ្នាខាងលើ មិនបាច់ផាត់ខ្លួនឯងទៅនិយាយការងារមកបើខាងពូប៉ននោះមានបញ្ហាអីក្នុងដៃខ្ញុំនៅមានភៀវខ្លះទៀតដែរចាំខ្ញុំផ្សាយឯកសារឲ្យក ុំផ្ទះសាពេកពូប៉ោះមិនតាន់បដូរគំនិតទេគាត់គ្រាន់ចង់ថែមលក្ខខណ្ឌ លក្ខខណ្ឌអី គាត់ថាឲ្យនាងដេកជាមួយគាត់មកយប់ទើបព្រមទិញអាគារខ្ញុំលួងប្រុសចាស់យ៉ាងម៉េចនាងពិតជាប្រកែមែនទេ ឈួតមែនមិនធ្វើទេ មិនមែននាងមិនធ្លាប់ធ្វើទេអញ្ចេះចុះថែមកុំចុងគុណនឹង2 ថែមក្បាលលោកខ្ញុំប្រាប់ជាលើកចុងក្រោយខ្ញុំមិនធ្វើធ្វើស្អីលែងដៃ ឲ្យនាងកដោអ្នកមានពីដាក់បណ្ណាទៅបាទខ្ញុំក៏នាងធ្លាប់កដោកុំធ្វើរឹកធ្វើពៀកុំធ្វើខ្លួនដូចជាខ្ពង់ខ្ពស់ណាស់នាងត្រឹមតែជាស្រីលក់ខ្លួនប៉ុណ្ណោះស្រីចង្រៃ អាចចង្រៃ បានហើយសុំទោសគឺខ្ញុំខុសឈប់វាយបានហើយ ពីអានេះកំដប់ពីឡើងគ្នានឹងកំព្រមជាមួយគេអញ្ចឹង តែឈួតឯងនេះយើងនឹងប្តឹងឯងថាសម្រុកចូលកន្លែងផ្ទាល់ខ្លួនយើងចាំដេកគុកទៅ កុំប្តឹងខ្ញុំនឹងជួយចាត់ចែងឲ្យលោកពួកយើងទៅតោះទៅ មិនអាចជួយគេទៀតទៅ ឆាប់ឡើងមក មុននេះនាងមិនគូខាត់ចំនោះទេគូតែខ្ញុំវាយគេឲ្យស្លាប់ វាយគេស្លាប់មិនបាច់ទទួលខុសត្រូវទេខ្ញុំមិនចង់ឲ្យលោកជាប់គង់ អ្នកគ្រូត្រាចង្រៃនោះរុញទម្លាក់ពីចំណាយធ្វើអាក្រក់ច្រើនបែបនេះមិនអីនោះទេទេបដាមិនចាត់ការទូឲ្យខ្ញុំចំណាយចាត់ការចុះ ខ្ញុំយល់តែហេតុអីរនលើកលោកមិនរៀនឆ្លាតអញ្ចឹងលើកមុនគេយកចាំបារីវាយក្បាលខ្លួនឯងលោកត្រូវគេធ្វើបាបម្ដងហើយលើកនេះអញ្ចឹងទៀតណាល្ងងមែន យ៉ាងច្រើនគឺជាប់គុកខ្ញុំចង់ឲ្យគេនិយាយថាគេធ្លាប់បានធ្វើរឿងអាក្រក់អីខ្លះអញ្ចឹងពួកយើងគេមានផុសតាំងហើយ អញ្ចឹងទៅមិញលោកតាមខ្ញុំម៉េតែលោកគិតថាធ្វើអញ្ចឹងអាចជួយលោកបងលោកបានទេ ក៏ល្អជាងស្អីមិនបានធ្វើនោះដែរ ខ្ញុំមានបានថាបញ្ចប់ដល់អញ្ចឹងដែរតែខ្ញុំខុសពីលោកខ្ញុំចេះប្រើខួរក្បាលគេធ្វើអញ្ចឹងដាក់ខ្ញុំច្បាស់ជាមិនដោះលែងគេអញ្ចឹងក៏ល្អដែរពេលនេះខ្ញុំភ្ញាក់ខ្លួនហើយទុកចិត្តចុះពេលនេះខ្ញុំស្វាងណាស់ខ្ញុំឈប់ជួយធ្វើការគេហើយ លើនាងប្រាប់ចឹងខ្ញុំទុកចិត្តហើយទូស្លាប់ក៏ស្ងប់ចិត្តដែរ មិនក៏និយាយអញ្ចឹងខ្ញុំសួរលោកច្រើនដងហើយតែលោកមិនប្រាប់ខ្ញុំតើលោកឈឺអីទៅតើមានរឿងអី គ្រាន់តែទីហោទេហើយចឹងធ្វើអី អាចមិនភ័យដែរមែនទេលោកមិនមែននិយាយលើកទី1ទេកុំលាក់នឹងខ្ញុំអីលៀងយានជួប្រាប់ខ្ញុំមកបានទេ ខ្ញុំសាច់ដល់នៅក្នុងខួរក្បាលរឿងឡើងសោះពីមិនច្រើនទេខ្ញុំចង់ជោគពេលដែលនៅសល់ធ្វើរឿងខ្លះឲ្យនាងហើយនឹងលោកបងបែបនេះគឺមានតម្លៃទើបខ្ញុំអាចទៅដោយស្ងប់ចិត្តបាន បងជាដូនមួយមិនស្មានថាបងមកសោះធម្មតាធ្វើពុតជាមិនខ្វល់ខ្វាយតាមពិតទៅនៅតែចង់បានភាគហ៊ុនរបស់អ៊ំស្រី ឆ្នាំដូចយើងចាក់ចែងពីក្រុមហ៊ុនព្រោះយើងនឹងប៉ាសុទ្ធតែយល់ថាអាចជឿទុកចិត្តឲ្យឯងគ្រប់គ្រងយិនដល់ដំណាក់កាលនេះ
ក្រោយចូលទៅតុលាការគឺយើងមិនអាចបន្ធូរដៃទៀតឡើយមិនថាយ៉ាងណាទេយើងត្រូវតែដណ្ដើមយិនមកវិញ ធ្វើបាបអ៊ំស្រីរួចក៏មិនដណ្ដើមសិទ្ធិមើលថែគាត់ខ្ញុំមិនស្មានថាលោកជាមនុស្សឥតកិច្ចខ្មាំម្លឹងសោះ ប្រយ័ត្នសម្ដីផងទៅ អាឡូ ប៉ូលីសថាខ្ញុំស្អាតស្អំ អរគុណខ្ញុំនៅទៅភ្លាមការកោះហៅនេះអាចរំសាយបានហើយមិញខាងពេទ្យគេតែមកប្រាប់ថាម៉ាក់យើងបានដឹងខ្លួនហើយម៉ាក់គ្រូពេទ្យម៉ាក់ខ្ញុំយ៉ាងម៉េចទៅហើយ ស្ថានភាពគាត់ពេលនេះនឹងណូមុខងារខួរក្បាលធម្មតាមុខងារសរសៃប្រសាទគាត់ក៏ប្រក្រតីដែរពួកយើងនឹងបន្តតាមដានទៀត អរគុណលោកគ្រូពេទ្យម៉ាក់យ៉ាងម៉េចទៅហើយ ម៉ាក់ពិតជាហត់ខ្លាំងណាស់ដូចជាយឺសពមួយដកវែងយ៉ាងចឹងម៉ាក់ស្លាប់យូរប៉ុណ្ណាហើយ ម៉ាក់ការយល់សពមិនមែនជាការពិតទេម៉ាក់ចាំបាច់គិតរឿងនេះធ្វើស្អីទៅ អ៊ំស្រីចាំក្តារទាំងនេះជាទឹកចិត្តបងស្រីនិងពួកលោកយាយជីអាមីនសូមឲ្យទីប្រឹក្សាពេទ្យនៅទីនេះជួយប្រើការសហការរវាងពេទ្យចិននិងអឺរ៉ុបចាំមកជិលឲ្យអ៊ំពេលនេះអ៊ំដឹងខ្លួនទុកថាទឹកចិត្តគ្រប់គ្នាមិនអត់ប្រយោជន៍ទេ ទេវតាយល់ថាពួកឯងម្នាក់សុទ្ធតែដើម្បីខ្ញុំដូច្នេះមិនចង់ឲ្យពួកឯងខកចិត្ត ខ្ញុំថាទេវតាមានភ្នែកទើបត្រីពេលនេះអ៊ំដឹងខ្លួនហើយតាំងសឹកខឹងនឹងរត់លែងរួច ខ្ញុំសន្លប់ពាក់ព័ន្ធអីជាមួយនឹងអាខឹងហ៎រឿងទាំងមូលវាយ៉ាងម៉េចវិញទៅខ្ញុំមិនចាំអីទេ ម៉ាក់ស្អីក៏មិនចាំមែន តាំងសឹកខឹងរញអ៊ំទម្លាក់ចិន្តាធ្វើឲ្យអ៊ំសន្លាប់ចុះពេទ្យណា អាខឹងរឹងខ្ញុំទម្លាក់ចិន្តាឯហេតុអីខ្ញុំមិនចាំអីសោះអញ្ចឹង ស្អីក៏អ៊ំស្រីមិនចាំអញ្ចឹងតាំងសឹកខឹងរកខ្លួនទៀតហើយ សំខាន់ម៉ាក់ដឹងខ្លួនវិញម៉ាក់ទើបតែដឹងខ្លួនវិញសម្រាប់ច្រើនទៅមិនអីទេណា អាឡូបងស្រី អាធូបងដឹងខ្លួនហើយ ខ្ញុំដឹងហើយព្រឹកមិញអាមីនបានប្រាប់ខ្ញុំហើយបងមិនអីអញ្ចឹងខ្ញុំទុកចិត្តហើយណា អាមីនប្រាប់បងថាគឺអាខឹងរុញបងទម្លាក់ចិន្តាធ្វើឲ្យបងសន្លប់តែម្ដងតែបងស្អីក៏នឹកមិនឃើញដែរតើជាការពិតអេ បងពិតជាមិនចាំពិតមែន មែនហើយបងដឹងត្រឹមតែថាពេលភ្ញាក់ឡើងនៅក្នុងពេទ្យប្រាប់ថាបងបាត់ការចងចាំក្រោយរបួសស្អីទេអេអាធូរឿងទាំងមូលវាយ៉ាងម៉េចវិញទៅហា បងស្រីខ្ញុំសន្យាថ្ងៃក្រោយខ្ញុំឈប់ខ្វល់រឿងរកស៊ីយិនទៀតហើយឯរោងចក្រថ្នាំខ្ញុំឲ្យអាមីនវិញឈប់សួរខ្ញុំទៅបានដែរទេ បើយើងមិនសួរទៀតរឿងទាំងមូលអាចទុកថាគ្មានរឿងអីកើតឡើងទេបងក៏ចង់ស្ដាប់ឯងបកស្រាយប្រាប់ដោយផ្ទាល់មាត់ដែរពួកយើងជាគ្រួសារតែមួយបងមិននឹងអាចធ្វើបាបឯងនឹងអាខឹងបានទៅហាពួកឯងស្អីក៏មិននិយាយអញ្ចឹងថ្ងៃក្រោយលែងចង់មកជួបបងហើយទេ ចឹងខ្ញុំនឹងនាំ Henry ទៅប្រាប់បងឲ្យបានច្បាស់និយាយទូរស័ព្ទជាមួយអ្នកណាអ៊ំស្រីឯងទេមកណែគាត់ប្រាប់អីដល់ប៉ាឲ្យខ្ញុំទៅសារភាពទៅពេទ្យសុំទោសបងស្រីជាមួយនឹងយើងសុំទោសស្អីទៅគាត់អាចដោះលែងពួកយើងមិញបងស្រីប្រាប់យើងថាក្រោយពេលគាត់ដឹងខ្លួនវិញគាត់មិនចាំថាហេតុអីគាត់ធ្លាក់ពីលើចិន្តាទេដូច្នេះបើពួកយើងព្រមទៅលើកតែសុំទោសគាត់ច្បាស់ជានៅតែទុកពួកយើងជាគ្រួសារតែមួយគាត់មិនចង់ឲ្យពួកយើងជាប់គុកទេកូនប្រុស
គាត់មិនចាំគឺរឹតតែល្អហើយប៉ាចាំបាច់ទៅរំលឹកគាត់ធ្វើស្អីទៅប៉ាឈួតទេមែនទេប៉ាចុះបើគាត់ភ្លេចតែមករយៈពេលហើយស្រាប់តែនឹកឃើញឡើងវិញថាថ្ងៃនោះឯងបង្ខំឲ្យគាត់សញ្ញេនឹងរុញគាត់ទម្លាក់ចណ្ដាលយ៉ាងម៉េចធ្វើយ៉ាងម៉េចទៅអញ្ចឹងរឿងទាំងមូលច្បាស់ជាវេទនាទោះអ៊ំស្រីព្រមដោះលែងពួកយើងក៏លិនវៃមីនមិនអាចដែរប៉ាចង់តែជួយខ្លួនឯងនៅចង់ឲ្យអ៊ំស្រីទទួលស្គាល់ប៉ាជាប្អូនប្រុសនេះទៀតប៉ាមានធ្លាប់គិតចង់ឲ្យខ្ញុំជាប់គុកមែនទេឲ្យឯងទៅសុំទោសគឺកំពុងតែជួយឯងណាកូនប្រុសឯងកុំនិយាយដូចយើងរុញឯងទៅស្លាប់ចឹង សុំទោសស្អីទៅអូបងចង់ឲ្យកូនប្រុសអោនក្បាលធ្វើមនុស្សមួយជីវិតដែរ មានម្ដាយដូចអូនទើបកូនបែបនេះទម្លាប់កូនលែងមានភាពជាមនុស្សពីធ្វើឲ្យអ៊ំស្រីស្លាប់ហើយនៅមិនព្រមទៅសុំទោសទៀត ល្អជាងបងចេះតែជាកូនម៉ាក់គ្រប់ត្រឯង ប៉ាអញ្ចេះចុះបើប៉ាថាអ៊ំស្រីចិត្តទលាយដល់ម្លឹងអញ្ចឹងប៉ាប្រាប់គាត់ថាគឺប៉ាជាអ្នករុញគាត់ទម្លាក់ចណ្ដាលព្រោះយ៉ាងណាក៏គាត់ភ្លេចអស់ដែរចាំមើលថាគាត់អត់ទោសឲ្យប៉ាដែរអត់តាមពិតឯងគិតយូរទៅហើយឯងគិតថាបើសិនជាមានបញ្ហាអីឯងឲ្យយើងធ្វើខ្មោចស្លាប់ជំនួសឯងមានទុកយើងជាឪពុកឯងដែរទេជួយដោះស្រាយបញ្ហាឲ្យប៉ាច្រើនលើកពេលនេះជួយខ្ញុំម្ដងវិញមិនបានទេក៏តែឯងនិយាយអញ្ចឹងចេញទៅរួចបើសិនជាឯងមិនមែនជាកូនប្រុសតឹងលិធូយើងទេឯងមិននឹងមានសិទ្ធិអង្គុយតំណែងប្រធានទៅប៉ាដក3លានចេញមកទិញផ្ទះគឺដើម្បីលួងស្រីនោះឡើងក្រែប៉ាធ្វើបាបក្រុមហ៊ុនហើយនៅចង់លេងស្រីនោះមែនតែនទៀតរឿងនេះបើខ្ញុំមិនជួយដោះស្រាយប៉ាទេប៉ាត្រូវដេញចេញពីផ្ទះយូរហើយ គេនិយាយជាការពិតដែរអញ្ចឹងទៅបងចង់ទិញផ្ទះនោះខ្លាំងយ៉ាងនេះនៅប្រើប្រាស់ខ្ញុំឲ្យលួងលោមបងស្រីបងសប្បាយចិត្តទៀតតាមពិតបងសប្បាយនឹងស្រីភ្នាក់ងារនោះសោះ មិនអីទេណាស់ហើយចុះខ្ញុំថាប៉ាដឹងខុសហើយអញ្ចេះចុះបើគាត់ព្រមប្រាប់អ៊ំស្រីថាគាត់ជាអ្នករុញអ៊ំស្រីទម្លាក់ចណ្ដាលម៉ាក់ព្រមអត់ទោសឲ្យគាត់ម្ដងបានដែរទេ បានឆាប់ទៅប្រាប់បងស្រីបងថាបងធ្វើទៅមិនអញ្ចឹងខ្ញុំលែងលះនឹងបង គួរទេមែនទេគិតថាបងចង់ទៅដឹងអូនណាស់បើមិនមែនគ្រួសារអូនមានលុយខ្លះទេបងមិនយកភ្នែកមើលអូនផងស្រីចង្រៃឆ្លោះកញ្ចក់មើលខ្លួនឯងទៅបើបងមិនចេញក្រៅរកស្រីផ្សេងវាមិនស្រួលក្នុងចិត្តឮដែរទេមិនស្រួលក្នុងចិត្តឮដែរទេម៉ាក់ប៉ាឈួតហើយមែនទេយើងឈួតស្មើឯងដែរឯងហៅម្ដាយឯងមកខំឲ្យយើងទទួលទោសរឿងទាំងអស់សិតតែមកពីឯងតែទៀតទៅជួបបងស្រីរួចយើងនឹងទៅប៉ុស្តិ៍ប៉ូលីសបកក្រាតឯងចាំមើលឯងអាចធ្វើស្អីបានម៉ាក់ទើបតែដឹងខ្លួនរាងកាយនៅខ្សោយណាខ្ញុំដាំបបរនេះយកមកឲ្យម៉ាក់ពិសានៅមានបង្អែមឈូកថែមទៀតណាលបង អាមីនម៉ាក់ទេតរអាធូហើយគេថានឹងនាំអាខឹងមកនិយាយរឿងទាំងមូលឲ្យច្បាស់លាស់ ឲ្យកូននោះមានអីត្រូវនិយាយទៀតដឹងថាអ្នកដឹងខ្លួនខ្លាចថាអ្នកប្តឹងប៉ូលីសដូច្នេះហើយក៏ប៉ាទៅវិញអ្នកគ្រូកំចាត់ទុនពេកអី ខ្ញុំយល់ថាអាធូពិតជារអ៊ីចិត្តមែនបើឲ្យកូនគេព្រមមកទទួលកំហុសនឹងម៉ាក់មែនណាស់ហើយទៅចោព្រោះជាគ្រួសារតែមួយ អ្នកគ្រូខ្ញុំប្រាប់អ្នកណាអ្នកត្រូវចាំទុកអាចង្រៃនោះគឺជាអ្នករុញអ្នកប៊ីននឹងធ្វើឲ្យអ្នកស្លាប់ថែមទៀតណា ឬឲ្យខ្ញុំហៅអាធូប្តឹងប៉ូលីសប្រាប់ឲ្យចាប់កូនប្រុសគេយ៉ាងណាក៏គេជាប្អូនប្រុសខ្ញុំមិនដាច់ចិត្តមែន ម៉ាក់លោកពូប្រហែលជាខំមែនហើយតែសើខឹងយ៉ាងណាក៏ខ្ញុំមិនជឿគេដែរមិនថាយ៉ាងណាទេចាំពួកគេមកសិនទៅមិញម៉ាក់ថាពួកគេដល់ម៉ោងប្រហែល គេប្រាប់ថានឹងមកតែមិនក៏មិនទាន់ឃើញ ប៉ា អ
ស័ព្ទលពូគ្មានអ្នកលើកទេ ឲ្យកូននោះមិនអាចទទួលខុសត្រូវងាយទេប្រហែលជាកំពុងតែបន្លាយពេលចង់រត់គេច អាឡូមានកាយ Henry ខ្ញុំព្រមអ្នកទិញឲ្យលោកបានហើយភ្ញៀវម្នាក់នេះស្រួលណាស់ខ្ញុំដាក់10លានគាត់បញ្យល់ព្រមភ្លាម 10លានគេពិតជាស្រួលចឹងមែន មែនហើយគាត់ពេលតែចង់បង់លុយភ្លាមទៀតឲ្យតែយប់នេះអាចសញ្ញាកិច្ចសន្យាបានស្អែកអាចបង់លុយគាត់បានហើយ យប់នេះយប់ហើយធ្វើការដែរ ឯកសារខ្ញុំត្រៀមរួចអស់ហើយត្រូវមើលថាលោកទំនេរពេលណា លុយកក់បានប្រមាណ 1/3នៃតម្លៃសរុប បាទខ្ញុំនឹងទៅពេលនេះភ្លាមចាំនៅកន្លែងផ្ទាល់ខ្លួនលើកមុន ភ្ញៀវម្នាក់នេះស្រួលនិយាយគ្នាណាស់មិនសំញ៉ាំដូចពូប៉ទេលក្ខខណ្ឌច្រើនចរិតយ៉ាប់ ស្អែកនាងឲ្យគេសញ្ញាភ្លាមទៅហើយបញ្ញាប់ឲ្យលុយកក់មកខ្ញុំ ទុកចិត្តចុះខ្ញុំក៏បញ្ញាប់ដូចគ្នាបើលោកមិនឲ្យកុំមធ្យមខ្ញុំច្រើនអញ្ចឹងទេខ្ញុំក៏មិនជួយលោកដែរ ខ្ញុំដែរជំពាក់កុំមកខ្ញុំនាងដែរម្យ៉ាងលើកនេះខ្ញុំមិនយកខ្សែកនោះទេឲ្យភ្ញៀវផ្ទេរលុយចូលកងខ្ញុំមួយនេះទៅ លោកតឹងគណនីនេះមិនមែនធនាគារក្នុងតំបន់ទេ ជាគណនីបរទេសខ្ញុំកើតអី លេងសើចម្លេះលោកអាគារសោះធ្វើដូចជាលៀងលុយខ្មៅអញ្ចឹង នាងយកកុំមកខ្ញុំហើយកុំនិយាយច្រើនពេក បានអញ្ចឹងខ្ញុំសួរភ្ញៀវសិន ក្រែងនាងនិយាយថាភ្ញៀវនេះស្រួលនិយាយគ្នា ស្រួលក៏ត្រូវសួរគេដែរណាលោកបងច្បាប់ក្រុមហ៊ុនបើខ្ញុំត្រូវគេដកចេញលោកចិញ្ចឹមខ្ញុំម៉េ បានហើយឆាប់ឡើង បានលើកមុនលោកតេសួរខ្ញុំថាបងស្រីឡអ៊ីងឈិននៅឯណានោះតើសួរធ្វើអី នាងសួរធ្វើអី ឡអ៊ីងឈិនឆែកកំណត់ត្រាទូរស័ព្ទគេថាលោកចង់ធ្វើបាបបងស្រីគេខ្ញុំមិនដឹងថាមានរឿងអីកើតឡើងទេតែខ្ញុំទទួលកំហុសជូនលោកហើយពេលនេះលោកគួរតែប្រាប់ខ្ញុំត្រូវទេឡអ៊ីងឈិនថាបងស្រីគេលើរឿងដែលមិនគួរលើខ្លះគេស្ដាប់ឮអីទៅ លោកមិនអាចសាហាវដល់ថ្នាក់រុញអ៊ំស្រីលោកទម្លាក់ចណ្ដាស់មែនទេដឹង ថ្ងៃនេះនាងមកនិយាយរឿងលក់អាគារជាមួយនឹងខ្ញុំរឿងផ្សេងមិនពាក់ព័ន្ធនឹងនាង លោកនេះឈួតមែនបើលោកមិនប្រាប់ឲ្យច្បាស់បើខ្ញុំខ្លាចជាអ្នកជួយឃាតករធ្វើមិនទៅ ចុះស្រី autism នោះមានកើតអីទេស្អីក៏មិនកើតអីដែរនាងសួរច្រើនចឹងធ្វើអីឆាប់សួរភ្ញៀវទៅពេលណាគេអាចឲ្យចម្លើយខ្ញុំបញ្ញាប់ បាន មិនដូចគ្មានមនុស្សទេ ច្បាស់ជាពួកគេគិតជាងហើយ យ៉ាងម៉េច ធ្វើម្លេះ នេះយ៉ាងម៉េចហើយលពូហើយឡានពេទ្យ អូ លពូ អាឡូលោកម្ចាស់វិញស្អីគេគ្មានទូកទេកាន់តែលឿនកាន់តែល្អ ចង់បានទូកលឿនអញ្ចឹងធ្វើអីលោកមិនមែនចង់រត់គេចមែនទេដឹង
ពាក់ព័ន្ធអីជាមួយនាងធ្វើតែការងារនាងកានអីមីន រ៉ាឆែលបងនឹងអត់ចូលទៅផ្ទះលពូត្រូវគេចាក់មកកបិតហូរឈាមច្រើនណាស់នៅមីនក៏ស្លាប់ទៀតបញ្ជូនទៅមន្ទីរពេទ្យហើយ មិនក៏អញ្ចឹង បងក៏មិនដឹងដែរតែប៉ណ្ដឹងប៉ូលីសហើយប៉ូលីសកំពុងតែរកសើខឹង អញ្ចឹងតែគេចង់រត់គេច រត់ពីស្អី អីយ៉ាឈប់និយាយនឹងបងហើយចាំរួចបកស្រាយប្រាប់បង រ៉ាឆែល ណាត់ឈប់សួរទៀតទៅឆាប់ចាក់ចេញភ្លាមអាមីនទេប្រាប់ខ្ញុំថាតាំងលេខធូរត្រូវគេចាក់មកកំបិតប៉ូលីសសង្ស័យថាតាំងសឹកខឹងជាអ្នកធ្វើ ខ្ញុំដឹងថាលោករវល់បានដំណឹងប្រាប់លោក មិនក៏ទៅលឿនម្ល៉េះក្រែងនាងមានសំណួរច្រើនចង់សួរខ្ញុំមានរឿងអីលាក់បាំងនឹងខ្ញុំមែនទេ ហើយឈួតមែនលេងដៃអើយលេងដៃទៅលេងដៃជួយផងរ៉ាឆែលលេងដៃទៅជួយផង នាងរួមដៃនឹង Law Engine ទប់ទល់នឹងខ្ញុំ លេងដៃ ខត់សម្លេងខ្ញុំទៀតស្រីចឹងហើយ លេងដៃលេងដៃសំបីឪពុកលោកក៏លោកមិនដោះលែងលោកមិនមែនជាមនុស្សទេប៉ូលីសកំពុងតាមរត់លោករត់មិនរួចទេ មិនពាក់ព័ន្ធនឹងខ្ញុំទេគឺពួកនាងម្នាក់បង្ខំឲ្យខ្ញុំខ្លាចជាអញ្ចឹងស្លាប់ទៅស្រីចឹងហើយ ឡើង ទៅកុំមកទៅ តាំងសើខាងឈួតមែនសំបីប៉ាគេក៏គេចង់សម្លាប់ស្ដាយណាស់បិចថតសម្លេងខ្ញុំជ្រុះបាត់ឲ្យគេកុំតែចោលទៀតមិនសុខចិត្តសោះ មិនអីទេសំខាន់អញមិនអីគេដូចជាមិនតាមមកទេដូចជាអត់មែន អាមីន រ៉ាឆែលមិនក៏ប្រញាប់បទូរស័ព្ទមកហើយពេលនេះអូននៅណា ពេលនេះខ្ញុំនៅជាមួយណាត់មិននេះតាំងសើខឹងទៅស្គាល់ថាចាក់ប៉ាគេ 心酸披着笑臉，站着玻璃走在最前，成年的不敢眼前，懷裏有最好的信念，磨難之中修煉傳言，難免有破損斷裂，令各傷疤當詩篇，如當失當力顯，無論成敗榮辱別細數。其實平靜平淡是瑰寶，人大了每天倒數。無論危難貧疾也企好，無事無物無狀也美好，如絕嶺也不為高。這世界不怎友善。